រថយន្តនេះគឺជារថយន្តដែលមានតម្លៃថ្លៃជាងគេហើយក៏មានតែមួយគត់ដែរនៅក្នុងព្រះរាជាណាចក្រកម្ពុជានេះគឺជា Aston Martin DBS សេរីថ្មីដែលទើបតែមានវត្តមាននៅក្នុងប្រទេសកម្ពុជាយើងទេហើយមានលក់ដោយការ៉ាស់បាទ 101 Gallery ដែលនៅតាមបណ្ដោយផ្លូវ មនីវងណាបងប្អូនហើយការ៉ាស់នេះទើបតែបើកដំណើរការប្រហែលជា 2-3 ថ្ងៃទេហើយគឺមានរថយន្តស្ពតក៏ដូចជារថយន្តមានតម្លៃថ្លៃៗជាច្រើនដោយបងប្អូនបានឃើញស្រាប់ BMW ក៏មានបាទ McLaren ក៏មាន Aston Martin ក៏មានដែរប៉ុន្តែឥឡូវនេះខ្ញុំថតជូនបងប្អូនចំពោះ Aston Martin បាទសេរីថ្មីដែលខ្ញុំប្រាប់បងប្អូនមុនហ្នឹងហើយតិចទៀតខ្ញុំនឹងជម្រាបជូនអំពីបាទតម្លៃរបស់គេបាទ ហើយនេះគឺជា Aston Martin DBS នេះបងប្អូនឃើញអត់បាទ DBS នេះគឺជា model របស់គេហើយតិចទៀតខ្ញុំនឹងជម្រាបជូនអំពីបាទម៉ាស៊ីនក៏ដូចជារីវីវជូនបងប្អូននៅផ្នែកខាងក្នុងបាទគឺវាមានទ្វារ 2ហើយអាចអង្គុយបាន 4 នាក់ដោយសារតែខាងមុខយើងអាចអង្គុយបាន 2 នាក់ហើយខាងក្រោយគឺមានកៅអីចំនួន 2 ទៀតប៉ុន្តែទ្វារមានតែ 2 ទេបងប្អូនបាទហើយខាងក្រោយរបស់គេគឺស្អាតមែនទែនជាមួយនឹង logo របស់ Aston Martin នឹងម៉ាក់ម៉ូដែលរបស់គេគឺ DBS សេរីថ្មីរថយន្តនេះគឺជារថយន្តដែលប្រណិតជាងគេដោយសារតែបានបំពាក់ជាមួយនឹងបាទគេហៅថា Carbon Fiber សឹងតែគ្រប់កន្លែងតែម្ដងជាពិសេសកាំង Spoiler ផ្នែកខាងក្រោយនេះគឺបំពាក់ជាមួយនឹង Carbon Fiber ក៏ដូចជាមានចំណុចមួយចំនួនទៀតបាទបំពាក់ជាមួយនឹង Carbon Fiber ហើយបំពង់ស៊ីម៉ាំងរហូតដល់ 5.4 ដល់ 5 horsepower នឹងកម្លាំងរមួល 9.0 Newton ម៉ែត្រជាមួយនឹងការរចនាប៉ាណាផ្នែកខាងមុខពណ៌ខ្មៅនឹងមានសេនស័ររហូតដល់ 4ហើយប៉ាណានេះគឺស្អាតមែនទែនបងប្អូនហើយនៅខាងមុខនេះក៏មានស្ពយឡឺលយចេញមកខាងក្រៅហើយបំពាក់ជាមួយនឹងបាទកាបូនហ្វៃប័រផងដែរហើយនៅខាងមុខហ្នឹងក៏មានកាមេរ៉ាចំនួន 1 គ្រាប់ អញ្ចឹងរថយន្តសេរីថ្មីរបស់យើងគឺបំពាក់ជាមួយនឹងកាមេរ៉ា 360 ជាមួយនឹងលូហ្គោរបស់អាស្តុនម៉ាទីនហើយចំពោះការរចនាផ្នែកខាងមុខនេះគឺខ្ញុំស្រឡាញ់មែនទែនជាពិសេសការបំពាក់ជាមួយនឹងប៉ាណាពណ៌ខ្មៅហើយនឹងចង្កៀង LED ចំនួន 2 គ្រាប់ដែលមើលទៅឃើញស្អាតមែនទែនហើយអ្វីដែលកាន់តែពិសេសគឺការបំពាក់ជាមួយនឹងយ៉ាន់បែប Sport ទំហំរហូតដល់ 21 អ៊ីង ចូលមកដល់កញ្ចក់មើលខាងក្រោយនេះក៏បានបំពាក់ជាមួយនឹងសារធាតុ Carbon Fiber ផងដែរជាមួយនឹងកាមេរ៉ាចំនួន 1 គ្រាប់នៅផ្នែកខាងក្រោម ចំណែកកញ្ចក់មើលខាងក្រោយនឹងក៏បានបំពាក់ជាមួយនឹងប្លាញ Sport Monitoring ផងដែរអ្វីដែលធ្វើឲ្យរថយន្តនេះកាន់តែពិសេសគឺការបំពាក់ជាមួយនឹង Flash Door Handle លក្ខណៈថាលឹបចូលទៅក្នុងហ្មងនៅពេលដែលបងប្អូនចង់បាទបើកទ្វាររថយន្តនេះគ្រាន់តែចុចនៅកន្លែងនេះគឺវានឹងលៀនចេញមកហើយបងប្អូនចាប់ទាញអញ្ចឹងមកគឺអាចបើកទ្វាររថយន្តបានហើយនៅពេលដែលបងប្អូនបើកទ្វាររថយន្ត ចុចកន្លែងចំណុច2ហ្នឹងកញ្ចក់នេះនឹងធ្លាក់ដោយស្វ័យប្រវត្តិតែម្ដងហើយនៅពេលដែលបងប្អូនបិទវិញកញ្ចក់នេះក៏ឡើងមកវិញផងដែរអូខេឥឡូវបងប្អូនអាចមើលរូបរាងមកជុំរបស់វាឃើញថាពិតជាស្រស់ស្អាតមែនទែនរថយន្តនេះខ្ញុំសូមជម្រាបជូនតម្លៃទៅចុះគឺតម្លៃ 70,000 ដុល្លារជាងបងប្អូនណាដោយសារតែឥឡូវនេះខាងការ៉ាស់របស់យើងក៏មានប្រូម៉ូសិនបញ្ចុះតម្លៃរហូតដល់ 50,000 ដុល្លារដែរអញ្ចឹងតម្លៃពេញរបស់គេគឺ 80,000 ជាងហើយនៅពេលដែលបញ្ចុះតម្លៃគឺនៅសល់ 70,000 ជាង អញ្ចឹងប្រសិនបើបងប្អូនស្រឡាញ់រថយន្តនេះគឺអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬក៏អញ្ជើញមកសូរ៉ូមផ្ទាល់ដែលមានទីតាំងនៅតាមបណ្ដោយផ្លូវបាមនីវង ឬក៏បងប្អូនអាចតេតងតាមអាស័យដ្ឋានក៏ដូចជាលេខទូរស័ព្ទដែលខ្ញុំបានបង្ហាញនៅលើអេក្រង់ដើម្បីសាកសួរអំពីព័ត៌មានបន្ថែមផងដែរឥឡូវកុំឲ្យខាតពេលបងប្អូនចូលទៅមើលផ្នែកខាងក្នុងបន្តិចចង់ដឹងថារថយន្តនេះមានការរចនាផ្នែកខាងក្នុងប្រណិតបែបណាខ្លះបានជាធ្វើឲ្យតម្លៃរបស់វាមានតម្លៃរហូតដល់ 70,000 ជាងនៅពេលដែលយើងបញ្ចុះតម្លៃហើយបាទយើងចូលមកនេះយើងចុចកន្លែងនេះមកលៀនធ្លែលមកហើយយើងបើកមកអាយ៉ា
bất chi sọt sát mến tên sát xóm chì mùi nâng đồng lai rồi bỏ kê mong bốn. Cứ lôi mến tên chẳng bóng bốn đã mến thạ vi ca chai mến ớ hà đưa cô chọn bàn rốt dân bỏ nất đã mến tầm mùi cốt nực nông bà tè Campuchia rồi bỏ dương ai cổ lệch mò mơ rốt dân xử lý thamay rồi bỏ dương. Bà vậy đã bị xét cứ ca ra chân ná chì mùi nâng bà bò này càng khăn nóng cứ bò lương mơ tơ cứ sọt chào chai mến tên chì bị xét chì mùi nâng ca ra chân ná chì mùi nâng bục đã mơ tơ cứ bỏ nất sát mến tên ចំពោះការរចនាផ្នែកខាងក្នុងបានបំពាក់ជាមួយនឹងសារធាតុកាបូនហ្វាយប័រជាមួយនឹងដៃចង្កូតបែបអាសតឌីផងដែរបងប្អូនកុំភ្លេចមកមើកន្លែងខុនសូលនេះណាបងប្អូនបើសិនណាបងប្អូនបានឃើញផ្ទាល់ប្រកបជាស្រឡាញ់ដកចិត្តមិនរួចតែម្ដងដោយសារតែការរចនាកន្លែងខុនសូលនេះគឺស្អាតមែនតើជាពិសេសការលាយជាមួយនឹងកាបូនហ្វាយប័រជាមួយនឹងលេខណាបងប្អូនលេខដែលយើងធ្លាប់តែដាក់នៅកន្លែងនេះប៉ុន្តែរថយន្តសេរីថ្មីរបស់យើងគឺចុចនេះបងប្អូន មាន air មាន p មាន n មាន d អញ្ចឹងទៅហើយកន្លែងនេះគឺបញ្ជាទៅលើប្លុកម៉ាស៊ីនត្រជាក់ក៏ដូចជាមានប្រព័ន្ធផ្សេងៗចុចវីយូកាមេរ៉ាក៏ដូចជាភ្លើងសុំផ្លូវក៏ដូចជាមាន option ផ្សេងទៀតហើយចំពោះអេក្រង់កំសាន្តនេះគឺយើងអាចភ្ជាប់ជាមួយនឹង Apple CarPlay ក៏ដូចជា Android Auto ហើយមានទំហំរហូតទៅដល់ 18 inch ប្រភេទ LCD screen ណាបងប្អូនបើយើងក្រឡេកមកមើលផ្នែកកុងទ័ររបស់គេ គឺកាន់តែប្រណិតកាន់តែស្អាតជាមួយនឹងការរចនាបាទអេក្រង់បែបបាទ LCD ប៉ុន្តែមានរហូតទៅដល់ 3 កន្លែងបាទកន្លែងនេះមូលកន្លែងនេះជ្រុងជ្រុងចំនួន 2 ហើយចំពោះចង្កូតរបស់គេកាន់តែស្រស់ស្អាតថែមមួយកម្រិតទៀតដោយសារមានការរចនាជាប្រភេទអក្សរ D ហើយនឹងមានប៊ូតុងជាច្រើនចុចបញ្ជាទៅលើប្រព័ន្ធផ្សេងៗដូចជាបាទ Voice Command លើកដាក់ទូរស័ព្ទ ឬក៏បទូបថយសម្លេងអីជាដើមហើយកន្លែងនេះក៏មានបញ្ជាទៅលើបាទថយក្រោយចុចទៅដល់ home screen ហើយនឹង sport mode ផងដែរហើយចំពោះនៅលើដៃចង្កូតហ្នឹងក៏មាន pedal shifter ផងដែរបាទបទូបទយលេខនៅលើដៃចង្កូតតែម្ដងណាបងប្អូនធ្វើឲ្យរថយន្តនេះកាន់តែមានបាទភាពងាយស្រួលក្នុងការបើកបរនៅលើដងផ្លូវផងដែរបងប្អូនបើគាត់ជិះឆ្ងល់ថាកន្លែងសេរីកៅអីនៅតាណានេះបងប្អូនកន្លែងសេរីកៅអីគឺនៅនឹងជាប់កន្លែងខុនសូលតែម្ដងយើងធ្លាប់តែនៅជាប់នឹងកៅអីប៉ុន្តែរថយន្តសេរីថ្មីរបស់យើងគឺធ្វើឡើងនៅជាប់នឹងកន្លែងខុនសូលតែម្ដងកាន់តែមាន ភាពងាយស្រួលក្នុងការចុចបញ្ជាហើយអ្វីដែលកាន់តែពិសេសកន្លែងនេះយើងធ្លាប់តែបើកដៃដាក់អីវ៉ាន់ប៉ុន្តែរថយន្តនេះគឺចុចប៊ូតុងកន្លែងនេះបងប្អូនឃើញអត់បាទចង់បិទមកវិញចុចលើនឹងមកអូយពិតជាទំនើបពិតជាពិសេសមែនតើហើយរចនាជាមួយនឹងពុកប្រភេទល្អណាបងប្អូនពណ៌លឿងលាយជាមួយនឹងពណ៌ខ្មៅផងដែរហើយចំពោះដំបូលខាងលើក៏មានការរចនាបែបប្រណិតជាមួយនឹងពុកទន់ៗ ចំណុចកាន់តែពិសេសមួយទៀតគឺការរចនាជាមួយនឹងកៅអីបាទដែលមើលទៅមានភាព Sport ជាមួយនឹងលូហ្គោរបស់បាទ Aston Martin នៅជាប់នេះក៏ដូចជាការរចនាជាពីរពណ៌ពណ៌លឿងលាយជាមួយនឹងពណ៌ខ្មៅផងដែរកន្លែងអ្នកធ្វើដំណើរក៏ជាប្រភេទកៅអីដូចគ្នាផងដែរហើយរថយន្តនេះគឺជិះបាន 4 នាក់ណាបងប្អូនបងប្អូនឃើញតែរថយន្ត Sport អញ្ចឹងមែនប៉ុន្តែមិនមែនជិះបានតែ 2 នាក់ទេជិះបានរហូតទៅដល់ 4 នាក់ដោយសារនៅផ្នែកខាងក្រោយនេះមានកៅអីចំនួន 2 ទៀតណាបងប្អូនកៅអីចំនួន 2 ទៀត បាទអញ្ចឹងសម្រាប់គ្រួសារដែលមានសមាជិកចាប់ពី2ឬក៏4នាក់អីគឺអាចជិះរថយន្តនេះបានមួយស្រួលតែម្ដងហើយចំពោះប្រព័ន្ធប្រាំងដៃអេឡិចត្រូនិកការបិទបើកបាទភ្លើងផ្នែកខាងមុខអីគឺនៅកន្លែងចំហៀងនេះបាទកន្លែងនេះគឺប្រាំងដៃអេឡិចត្រូនិកកន្លែងនេះគឺមូលបញ្ជាទៅលើភ្លើងហើយភ្លើងនេះគឺមានប្រភេទអូតូនិងបើកដោយដៃបើសិនបាទបងប្អូនចង់ដាក់អូតូចុចមកកន្លែងអូតូនឹងមកនៅពេលយប់គឺវាភ្លឺដោយស្វ័យប្រវត្តិតែម្ដ
ប្រភេទសារធាតុ carbon fiber ផងដែរតាំងពីផ្នែកខាងមុខរហូតដល់ផ្នែកខាងក្រោយឯនេះបងប្អូនណាហើយដំបូលរបស់គេគឺមានការរចនាពណ៌ខ្មៅខុសពីពណ៌របស់រថយន្តអូខេឥឡូវយើងចូលទៅមើលផ្នែកខាងក្នុងកន្លែងអ្នកធ្វើដំណើរណាបងប្អូនបាទនេះខាងក្នុងកន្លែងអ្នកធ្វើដំណើរបាទមានការរចនាដៃទ្វារនេះស្អាតមែនទែនបងប្អូនជាមួយនឹងពូកពណ៌លឿងថ្នេពណ៌ខ្មៅលាយជាមួយនឹងឆ្នូតពណ៌ខ្មៅផងដែរហើយនេះគឺជាប្រភេទ carbon fiber ហើយកន្លែងនេះយើងអាចដាក់អីវ៉ាន់ឬក៏ដាក់របស់អីផ្សេងផ្សេងហើយនេះគឺជា speaker ហើយ speaker នេះគឺប្រភេទ speaker ល្បីគឺ B&O បងប្អូនដឹងហើយ B&O គឺជាប្រភេទ speaker ដែលមានសំឡេងពីរោះក៏ដូចជាល្បីល្បាញបំផុតនៅទូទាំងពិភពលោកតែម្ដងហើយកន្លែងនេះគឺកន្លែងដែលយើងបើកទ្វារចេញណាបងប្អូននេះ
ôi nhóm sản lãnh ca ra chân án ở phần này khẳng khăn nông này mến tên mơ tớ spô hay nâng bột nất mến tên khoản đầy dương chô từ khăn nông rốt dôn này á cứ mình là rõm đọc chóp chì mùi nâng rốt dôn tạm đồng ở trong trình bì rốt dôn này và sân bà áo cái nhóm đếch áo bán cứ nhóm đếch áo chìm khán ai chung bùa ca chọc bình chìa cả ấy phần này nhẹ thua đồng ná còn nơi cả lại bà console này phóng đá cứ dương ai chọc bình chìa bán từ lơ bà cả ấy nít cho ra chúng nói mình tên hay có mình memory set rồi hồ tự đó bay phong đài bà chẳng mớ nó bê ra nhóm chọn bà chí á nè bằng phong khơi hắn bà tờ mộc mọc khói rồi có chẳng ai bắt đê rồi có mọc khói tờ mộc ấy cứ dương chọn nên lỡ bụt tông nâng tẹo ngọt tại mặt đoàn bà chìa bị xe mình tên bông phong bà hai chỉ chẳng đăng nè bê đài rồi dương bà dương bị xe hay sát bạp nâng ta con sao bà kê mình rụng riêng bạp nà lấy ní cư chì con sao rồi dân sử dị thầm mây bà dưỡng sao bà kê cư miên sraom sraap tay mà đón chì mùi nâng sraom phúc nhưng bè đại bóng bà ôn tinh tớ mù vạch bị bạ rô sraom đạp bạch thèm tê hay bè đại bóng bà ôn chong liết có ách đọa chênh bì sraom bàn phong đài hay nửa lơ sao bà kê ạ miên ê chờ nế bóng bà ôn miên tờ lọc hay nâng ăn lọc hay nâng bạc cụt khôi lấy nhầm sao bạc cụt khôi tình mơ bựa lấy tờ mơ bạc cụt khang khôi bồ mánh ở toàn bàn mơ cụt khang khôi ấy. Chẳng đăng thà rõ dồn ní, miền tùm hôm thông bà nà cụt khang khôi bỏ kế bông bà ôn. Nì, tùm hôm thông là mồm, ai thua đụng nà tờ lên khát ấy đặc và ly đại văn ấy bàn mà chân nôn phong đài. Hai có miền chạp chùm nôn mùi đặn nơi cả lấy ní bông bà ôn. The bông nhóm xe màn tại cả bàn fiber cứ miền tại nơi khăn ông rõ dồn rư còn nơi khăn kra ươn á. Sau bây tại cụt khăn khối ní, có miền bà phết cả bàn fiber phong đài. Hai khăn khối ní có miền camera chùm nôn mùi crop bốc chì mùi nâng phương chùm nôn pi. Bà. Đối chân này sở rộp máu Aston Martin sở rí thamay ní xùm rạp bông bà ôn đà miền lôi chai mần ọ cứ bì xe mến tên. Đời xa tại miền tại mùi cường tê bà sân bà bông bà ôn trong tình bì cường tỏ đà rộng chàm. Hai bóng bóng ai tùm nẹ tùm nông chiêu bán nơi cà ra mùi rôi mùi gallery đà miền bà tì tăng nơi bằng đòi phơ mà nì vùng rồi có ai tùm nẹ tùm nông tam rồi dẫn lê chua sắp đôi miền bằng hai nơi lơ ếc rộng.